ូយយូរទៅឃ្លានទឹកដល់ហើយចាំទៅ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 សុំកុយមកបានណៃកុយឯងកន្លែងទៅណាតាមកតែឯងណែចាមកតែឯងចាក់គាត់មកណែតែឯងដែរសម្លេងទៅសាប់មួយចាំសើចចាមកកន្លែងដែរមកចឹងមានអីនៅកន្លែងដែរចឹងបានចឹងបានទេមានបងប្អូន2នាងហើយក្លៀកបាត់ហើយហើយនេះក៏អៀនមកអៀននៅខាងអង្គុយចាក់វិលណងអៀនខ្ញុំទឹកអៀនផងអញ្ចឹងប៉ណ្ណឹងមកតែអង្គុយតិចទីនោះបាក់កៃខាងអង្គុយហើយខ្ញុំទៅផ្ទះមុនហ្នឹងណាចាំល្ងាចមកជួបគ្នាយកលើអីទៅរស្ទះគាត់ហ្នឹងបងបងមានគាត់ទេអឺសងសាញ់ឈ្មោះរូសាហ៎បងនិយាយបានហ្នឹងនៅកន្លែងនោះកន្លែងនោះស្អាតឆ្ងាញ់ឆ្ងាញ់ទៀតចាញ់កន្លែងក៏ស្អាតឆ្ងាញ់អត់ទេបងបងសងសាញ់ខ្ញុំឈ្មោះរូសាតើបងឯងស្គាល់ទេអត់ថានៅដូចយ៉ាងហោសួរដែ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 រនៅកន្លែងនោះឆ្ងាញ់ទៅអីដៃខោទៀតហ៎អត់យល់ទេបងបាទឆ្ងាញ់អរគុណបងលាបាយប្រាប់ឲ្យជឿយល់ណាស់អ្នកគុំគេអ៊ីចឹងហ្នឹងគួរគោឆ្លោតស្បៃអ៊ីចឹងចាប់ណាស់បាទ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 អាយុបងនិយាយសួរបងបងមានស្គាល់ទេហ៎សង្សារខ្ញុំឈ្មោះរូសាបងអូទុកទឹកទុកទឹកនោះអូនទៅលឿនរាន់ហ្នឹងលឿនទុកទឹកអត់ទេបងអត់ទេបងឯងបងឯងមានស្គាល់ទេសង្សារខ្ញុំឈ្មោះថារូសាមិនហ្នឹងទេថោកទេតែប៉ុន្មានតែ200អីហ្នឹងអស់ហើយអឺចាប់ទឹកនៅនឹងអត់លឿនណាលឿនអូនឯងរត់ខ្លាំងហីទៅអូយបងអូយចាប់ហើយអ្នកភូមិបងឯងអញ្ចឹងបងសួរតែស្គាល់តែរោសាអត់បងលឿនមកបងបងខំថាឲ្យអូយបងជូនទៅក៏បានដែរនេះនេះនៅត្រឹមនេះទេបាទទេបងអរគុណច្រើនរៀបលាអូយចាប់ហើយអ្នកភូមិបងមកដល់ដឹងហើយបងខ្ញុំសួរបងបាទខ្ញុំសួរអឺបងឯងមានស្គាល់សង្សារខ្ញុំផ្ទះសង្សារខ្ញុំឈ្មោះរូសាជំញ៉ែបានបងអឺបងអ្នកធ្វើកូនលើនេះនេះនេះអូនអ្នកធ្វើ